ដល់រដូវផ្សិតប៉ពរដ្ឋនៅប្រាសាទកោះកេរអាចរកចំនួនបាន30ម៉ឺនរៀលក្នុងមួយថ្ងៃក្រោយភ្លៀងធ្លាក់រយៈពេល2សប្តាហ៍មកនេះផ្សិតប៉ចាប់ផ្ដើមដុះរីកប៉ាយក្នុងព្រៃធម្មជាតិនៅតាមកន្លែងជាច្រើនក្នុងរមណីយដ្ឋានប្រាសាទកោះកេរជំរុញឲ្យពរដ្ឋក្នុងតំបន់អាចរកចំនួនបានចន្លោះពី30000រៀលរហូតដល់300000រៀលក្នុងមួយថ្ងៃនេះបើតាមអាជ្ញាធរជាតិព្រះវិហារក្នុងរយៈពេល10ថ្ងៃចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី29ខែឧសភាកន្លងទៅនេះមានប្រជាសហគមន៍មកពីភូមិជាច្រើនដែលស្ថិតនៅក្នុងនិងក្បែររមណីយដ្ឋានកោះកេរបាននាំគ្នាចូលប្រមូលផ្សិតប៉ដើម្បីលក់និងយកធ្វើម្ហូបក្នុងរដូវកាលផ្សិតប៉នេះម្នាក់ៗអាចប្រមូលបានចន្លោះពី10ទៅ20គីឡូក្រាមក្នុងមួយថ្ងៃនិងអាចរកចំណូលបានពី30000រៀលទៅ300000រៀលផ្សិតប៉អាចប្រមូលបានប្រហែល2តោនជាងក្នុងមួយរដូវកាលហើយតម្លៃរបស់វាលក់ចេញទៅឲ្យឈ្មួញដែលចាំទិញនៅក្នុងរមណីយដ្ឋានប្រែប្រួលពី50000រៀលចុះមកត្រឹម10000រៀលក្នុង1គីឡូក្រាមអញ្ញាធរជាតិប្រវិហារបន្ថែមថាផ្សិតប៉ស្ថិតក្នុងប្រភេទអនុផលព្រៃឈើសំខាន់ក្នុងរមណីយដ្ឋានប្រាសាទកោះកេរដែលបានចូលរួមចំណែកដល់ជីវភាពសហគមន៍ដែលរស់នៅក្នុងតំបន់រមណីយដ្ឋានដូច្នេះការថែរក្សាព្រៃឈើក្នុងរមណីយដ្ឋានប្រាសាទកោះកេបានគង់វង្សមិនគ្រាន់តែរក្សាបាននៅទេសភាពវប្បធម៌ប៉ុណ្ណោះទេតែថែមទាំងរួមចំណែកដល់ការលើកកម្ពស់ជីវភាពសហគមន៍ផងដែរសូមជម្រាបថាផ្សិតប៉ជាប្រភេទភូតក្រៀមផ្សិតប្រៃម្យ៉ាងដែលមានរាងសន្តានមូលដូចពងគ្រួចឬពងលលកនិងមានពីរប្រភេទគឺផ្សិតប៉បាយនិងផ្សិតប៉ស្បែកផ្សិតប៉បាយមានពណ៌សមានភាពផុយស្រួយងាយនឹងបែកប្រសិនបើយើងចាប់ច្របាច់ដោយដៃរាងធ្ងន់បន្តិចចំណែកឯផ្សិតប៉ស្បែកមានពណ៌ស្រគំឬខ្មៅនិងមានសភាពផុនស្វិតច្របាច់មិនងាយនឹងបែកទេនឹងមានតម្លៃថ្លៃខ្ពស់ខុសពីផ្សិតប្រៃឯទៀតនៅពេលរដូវធ្លាក់ភ្លៀងដើមឆ្នាំម្ដងផ្សិតប្រៃមួយប្រភេទនេះតែងដុះតាមតំបន់ភ្នំនិងតំបន់ប្រៃស្រោងមួយចំនួននៅតាមបណ្ដាខេត្តភាគឦសានដូចជាខេត្តព្រះវិហារតឹងត្រែងរតនគិរីមណ្ឌលគិរីឧដុង្គមានជ័យនិងមាននៅតំបន់ភ្នំមួយចំនួនទៀតក្នុងខេត្តកោះកុងនិងពោធិ៍សាត់តំបន់ជួរភ្នំក្រវាញនិងតំបន់វាលវែងជាដើមលក្ខនឹងឡាបច្ចុប្បន្ននេះផ្សិតប៉ត្រូវបានគេយកទៅច្នៃធ្វើប្រភេទអាហារផ្សេងៗនិងយកទៅចម្រាញ់ធ្វើជាសាច់កំប៉ុងនិងផ្សិតកំប៉ុងដែលលក់នៅក្នុងប្រទេសថៃដូច្នេះហើយទើបឈ្មោះដែលទិញភាគច្រើនជាជនជាតិថៃផ្សិតនេះត្រូវបានប្រជាពលរដ្ឋអះអាងថាមានរសជាតិឆ្ងាញ់ប្លែកគឺដូចជាក្របផ្លែខ្នុរដូច្នោះដែរហើយរាល់ទិន្នផលផ្សិតដែលប្រមូលបានគឺត្រូវឈ្មោះប្រមូលទិញយកអស់តែម្ដងក្រុមហ៊ុនហ៊ូតជាគ្រប់គងសម្ភារៈសំណង់ទូទាំង25ខេត្តក្រុង